ជម្រាប សួរ បង ប្អូន ទាំង អស់ គ្នា ខ្ញុំ ព្រះ ផាន់ ខ្ញុំ ចង់ ធ្វើ វីដេអូ ថ្ងៃ នេះ ឲ្យ អរគុណ បង ប្អូន ទាំង អស់ គ្នា នៅ ស្រុក ខ្មែរ ដែល ខ្ញុំ អាច ទៅ លេង ខ្ញុំ សប្បាយ ណាស់ ឡើង អស់ លេខ ខ្ញុំ ខំ ធ្វើ ការ ណាស់ ឥឡូវ នេះ ឲ្យ ដែល បាន មាន ទៅ វិញ ទៅ លេង វិញ សូម ខ្ញុំ ចង់ ធ្វើ វីដេអូ នេះ ឲ្យ ចង់ ឲ្យ បង ប្អូន ទាំង អស់ គ្នា like ហើយ និង share ហើយ ប្រាប់ គេ ឲ្យ follow ខ្ញុំ ជួយ ខ្ញុំ ធ្វើ នេះ មក ពី បើ គេ ចេះ ធ្វើ បាន យើង ចេះ បាន ធ្វើ យើង បាន ដែរ ហើយ អូខេ បង ប្អូន ទាំង អស់ គ្នា ខ្ញុំ ស្រឡាញ់ ទាំង អស់ គ្នា Thank you so much for allowing me to go to Cambodia. I am beyond blessed to meet each and every one of you, my cousins, my uncles, my aunts, Bu Ming, taking care of me and allowing me to visit to all those beautiful places. So let's help us out. Let's share, let's spread it to the other side. If they can do it, we can do it. Absolutely, okay? Bong po to okne jabrib su and okun. Bye bye.